ធ្វើបាបម្ដាយគេមិនអស់ចិត្តហើយចង់មកធ្វើបាបចៅយើងទៀតអីមិនបានជាអ៊ំនិយាយអញ្ចឹងកុំប្រកែកធ្វើភ្លើពេកយើងហាមហាមនាងឯងហ្នឹងមកនិយាយស្ដីជាមួយចៅយើងដាច់ខាតហើយឈប់មកចិត្តខ្ញុំទៀតណាតែទោះជាយ៉ាងណាម៉ាក់ក៏ត្រូវតែទ្រាំនៅទីនេះរហូតដល់ប៉ាកូនត្រឡប់មកវិញហ៎ថ្ងៃហ្នឹងកងសៃអ្ហាបាត់ដេកដល់ស្មានហ្នឹងឯងកូនប្រងខ្ញុំអត់សូវស្រួលខ្លួនហើយម៉េចបើថ្ងៃអត់ស្រួលខ្លួនហ្នឹងម៉េចផងឲ្យយើងនេះនេះនេះឲ្យយើងទៅធ្វើការផ្ទះសុបាយទាំងអស់នឹងខ្លួនឯងនេះមានអីយាយយាយមែននាំឬមកទៀតយាយណែនាងមកពីចាប់ប្រតនាបានស្មានហ្នឹងទៅមកដល់កុំប្រាប់ណាថាទៅលួចថើមជាមួយអាមសៀលណាថ្ងៃសៃស្អីរបស់ដែលក្មួយស្រឡាញ់ក្មួយគាត់តែថែរក្សាទុកវាទៅណាខ្ញុំមិនល្ងោកដូចម្ដាយឯងផងខ្សែរឿងជីវិតរឿងមនុស្សបាបមានខ្សែជូនទស្សនាជ្វេលាម៉ោង9យប់នៅកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Subscribe